បងប្អូនខ្ញុំបានឃើញការចែករំលែកលើបណ្ដាញសង្គមហើយមានបងប្អូនជាច្រើនគាត់បានមែនសិនដើម្បីឲ្យក្រុមការងាររំដួល TV ចុះមកមើលផ្ទាល់ឥឡូវខ្ញុំបានមកដល់ទីតាំងនេះហើយអូយកូនណាឡើងដល់នៅត្មងហ្នឹងគៀកមកបងប្អូនមកផាលជើងខាងឆ្វេងនេះមកផាលដល់ដល់ហ្នឹងហ្មងណាស្មាតោះគៀកគៀកកន្លែងប្រដាប់ភេទហ្មងណាហ្នឹងហើយគៀកហើយរត់ដូរមានណាសើសើនៅនឹងដីយអូបុកមួយឈើអូជុងឈើនៅដីហ្នឹងហើយហើយទៅទិញនំចឹងរាល់ថ្ងៃទៅបាទបានលុយមកពីណាទៅទិញអឺសុំទិញគេសុំរដងខ្ញុំឲ្យជូបខ្ញុំឲ្យទៅថ្ងៃណាខ្ញុំអត់បានមកក៏អត់ទៅណាឈ្មោះចាបអីចាបចាបឈ្មោះចាបចឹងហ្មងបាទគាត់មិនទៅបងបញ្ញាគាត់គាត់បានប្រហែលជា 70% ដែរកំសោយបញ្ញាបាទកំសោយវិញមានបានរៀនសូត្រទេគាត់អត់ខ្លាំងគេសំបីតែសអស្អាកខក៏កូនអត់ដែររៀនដែរអត់សោះហ្មងខ្ញុំសួរគាត់មួយចំនួនគាត់អត់បានដឹងអត់បានចាំទេដោយបងប្រុសគាត់មានប្រសាសន៍អញ្ចឹងដោយសារតែកំសោយបាត់បញ្ញាតែអ្វីដែលសំខាន់បំផុតយើងអាណិតអសូរត្រង់ថាมันបានសិក្សារៀនសូត្រហើយថែមទាំងពិការទៀតកូនចង់បានអាទេសមួយសម្រាប់ជិះទេបាទដូចថាមានម៉ាស៊ីនមានអីដាក់ទៅអាចធ្វើដំណើរបានអីចង់បានទេគុនចង់បានទេចង់អូនឹងអង្គុយនឹងមែនអញ្ចឹងបាននេះរាល់ថ្ងៃតែគាត់ដើរទៅហត់គាត់អង្គុយផ្អែកស្ពាននឹងហ្នឹងបងបាទហត់ឈប់នឹងហើយលោកអើលោកក្មួយប្រុសមៀបសួរកូនហើយដើរទៅណាអូហើយកន្លែងណាលក់នំដែលគាត់ទៅទិញរាល់ដងហ្នឹងណានៅមុខហ៎ប្រហែលគីឡូពីនេះពីនេះទៅមួយគីឡូដីទៀតអូអូអូយកូនអើយកូនហើយដើរអញ្ឆឹកជើងតែមកចាហៀងហ្នឹងហើយជើងនឹងពីការយូរនៅគុនពីការយូរហើយប្រហែលឆ្នាំហើយខ្ញុំអត់ទើឆ្នាំផងប៉ុន្តែដឹងតែពីការនឹងយូរហើយបាទមូលហេតុអីបានពីការគុនលួតតាមអើហើយរត់តាមអើហើយមិនបានទៅជាពីការជើងអត់ដឹងដួលឬក៏មុតអីហើយទៅជាតបៅឬក៏មិនរត់ដូរមានណាសើសើនៅនឹងដីអូបុកមួយឈើជុងឈើនៅនឹងដីហ្នឹងហើយបងប្អូនខ្ញុំបានឃើញការចែកម្លែកលើបណ្ដាញសង្គមហើយមានបងប្អូនជាច្រើនគាត់បានមែនសិនដើម្បីឲ្យក្រុមការងាររំដួល TV ចុះមកមើលផ្ទាល់ដែលឃើញក្មួយប្រុសម្នាក់លោតអញ្ឆឹកជើងមកចាហៀងនៅនឹងស្ពានឥឡូវខ្ញុំបានមកដល់ទីតាំងនេះហើយបងនៅនេះគេហៅភូមិអីគេភូមិអូពកសាមគ្គីនៅក្នុងឃុំអីបងឃុំមានរិទ្ធស្រុកសណ្ដាន់ខេត្តកំពង់ធំបងប្អូនឆ្ងាយណាស់បាទខ្ញុំជិះទម្រាំទៅដល់ចេញពីខាងកំពង់ថ្មបាទមកតែមកដល់នេះចូលចង់80គីឡូជាងបងប្អូនអរគ្នាឥឡូវបានមកជួបក្មួយប្រុសហើយហើយទៅទិញនំចឹងរាល់ថ្ងៃទៅបាទបានលុយមកពីណាទៅទិញអឺសុំទិញគេសុំគេហើយចោះរាល់ដងសុំរាល់ដងខ្ញុំឲ្យជួបខ្ញុំឲ្យទៅថ្ងៃណាខ្ញុំអត់បានមកក៏អត់ទៅណាបងជិះកាត់ទៅបងឃើញអញ្ចឹងបងហុចលុយហុចអីទៅបាទឲ្យហើយគាត់ទៅទិញនំទិញអីទៅបាទបងអ្នកនៅស្រុកភូមិនៅនឹងហ្មងឬក៏មិនបងបាទខ្ញុំនៅនឹងផ្ទាល់ប៉ុន្តែមិនមែនជាប់សាច់ញាតិជាមួយគាត់ណាអត់មានអលីងអត់មានទេកូនឈ្មោះអីឈ្មោះចាបអីចាបចាបឈ្មោះចាបចឹងហ្មងបាទគាត់មិនទេបងបញ្ញាគាត់គាត់បានប្រហែលជា 70% ដែរកំសោយបញ្ញាបាទកំសោយវិញមានបានរៀនសូត្រទេគាត់អត់ខ្លាំងគេសំបីតែសអស្អាកខក៏កូនអត់ដែររៀនដែរអត់សោះហ្មងអត់បានរៀនហ្មងអាយុប្រហែលឆ្នាំទូទាំងឆ្នាំកូនហើយកូនហើយមើលជើងឡើងតបៅតបិញត្បូងអស់ហើយមើលឥឡូវកូនឡើងឈើមើលពូដាក់ឧបករណ៍ស្រូបសលេងនៅកូនតិចមើលកូនឡើងឈើកើតឡើងឈើអ៊ំតិចមើលអូយកូនណាមើលបែរមុខទៅឲ្យអ៊ំពូមីងបានឃើញមើលហើយបើដើរជើងមកចាហៀងចេះកូនឆឹកបានទេអត់អត់បានសោះហ្មងលូតចេះបានទេអត់នេះវាឈឺអានេះមើលរត់យូរទៅមើលរត់យូរទៅអត់រត់ទាំងកើតវាឈឺជើងបានន័យថាបើកូនឈើអញ្ចេះឈើបានតែបើអញ្ឆឹកមកចាហៀងអញ្ចេះអត់កើតទេវាឈឺមកចាហៀងទៀតបាទហើយចុះកូនឯងដើរទៅទិញនំលេងដីរាប់គីឡូអញ្ចឹងកូននៅនឹងអត់មានកន្លែងលក់ផ្សេងទៀតទេឈើដើរទៅណោះទៅនោះក៏ឆ្ងាយអញ្ចឹងដើរកាត់ស្ពាននឹងទៅបាទបងប្អូនដោយសារនៅតំបន់នេះគឺតំបន់ជនបទចំការហើយដល់ពេលអញ្ចឹងតាមផ្លូវលំនេះដូចបច្ចៈជូនបងប្អូនថាមិនមែនសបោហោហៀកន្លែងលក់ដូរកន្លែងអីអត់ទេមកកន្លែងលក់ដូរល្បាក់ប្រហែលជា3 4គីឡូពីគ្នានោះហើយគាត់ដើរចឹងហ្មងហើយពុកម៉ែទៅណាពុកម៉ែទៅធ្វើការកន្លែងម៉ែធ្វើការអីគេបាញ់ថ្នាំអីគេបាញ់ថ្នាំ
ស្វាយចន្ទីបាញ់អីហ្នឹងបាទបងនៅហ្នឹងស្រីស្រីបាញ់ឆ្នាំដែរអឺប្តីគាត់គាត់អូប្តីគាត់នេះលីលីចុះបានន័យថាពុកពុកអ្នកបាញ់ឆ្នាំអីគេចុះម៉ែម៉ែដឹងធ្វើអីគឺម៉ែគាត់ធ្វើអីបងម៉ែគាត់ទៅជួយលះមែកចន្ទីលះអីគេអញ្ចឹងទៅជាមួយគ្នាបានន័យថាឪពុកគាត់អ្នកស៊ីឈ្នួលបាញ់ឆ្នាំតាមដំណាំចកាហើយម្ដាយជួយលះមែកលះអីអញ្ចឹងទៅហើយស្រុកកណាតកូននៅហ្នឹងឬក៏នៅណានៅភូយាវភូយាវនៅណាបងភូមិវ៉ាយាវវ៉ាយាវនៅខាងណាអញ្ចឹងខាងកំពង់ធំយ៉ាងដែរអូតែតែមិនមែនមិនមែននៅតំបន់ហ្នឹងទេបាទបាទបាទអូយកូនហើយកូនចង់រៀនហ៎ចង់បាទហើយចង់មិនអត់ចូលរៀនខ្លងខ្លងមិនខ្លងគេខ្ញុំកំពុងរៀនមានណាគេនិយាយតិចតតិចតតមានណាខ្ញុំសប់រៀនតាធ្លាប់បានចូលដែរបាទតែអត់បានយូរបាទកូនហើយបងប្អូនប្រហែលណែម៉ាន់ណែខ្ញុំផ្ដាច់អស់ហើយលោកអីលោកពូពូសុំមើលកន្លែងស្នាមមុខរបួសកាត់បន្តិចណាបងប្អូនខ្ញុំអត់ហ៊ានបង្ហាញនៅក្នុងវីដេអូទេកុំឲ្យខុសគោលការណ៍ខ្ញុំមើលផ្ទាល់ភ្នែកទេបងប្អូនសុំពូសុំមើលតិចអូយឈឺឯងអាកន្លែងមុខកាត់ហ្នឹងអត់អូឡើងដល់នៅត្មងហ្នឹងគៀកមកមកបងប្អូនមកផាលជើងខាងឆ្វេងនេះមកផាលដល់ហ្នឹងហ្មងណាស្មាតោះគៀកកន្លែងប្រដាប់ភេទហ្មងណាហ្នឹងហើយគៀកឯងកូនហើយកូនឡើងត្រឹមនេះបាត់អស់ហើយមកចាហៀងបាត់មកចាហៀងបាត់មកផាលបាត់នឹងហ្មងហើយដែរធ្វើទុកទេកូនអត់ដែរឈឺដែរចុកដែរអីពេលមេឃតិចមេឃអីអត់ទេណាអត់តែបើពេលដែរកូនឆឹកជើងមកចាហៀងបានឈឺបាទតែបើឈឺអញ្ចឹងអត់អីទេបាទកូនហើយហើយមកអង្គុយសម្រាកនៅនឹងប្រហែលនាទីបានដើរទៅតអឺ10 10នាទីទៅតទៅទៀតទៅកូនហើយកូនបងប្អូនអឺខ្ញុំសួរគាត់មួយចំនួនគាត់អត់បានដឹងអត់បានចាំទេដោយបងប្រុសគាត់មានប្រសាសន៍អញ្ចឹងដោយសារតែកំសោយបាត់បញ្ញាតែអ្វីដែលសំខាន់បំផុតយើងអាណិតអសូរត្រង់ថាมันបានសិក្សារៀនសូត្រហើយថែមទាំងពិការទៀតហើយពេលដែលទៅទិញនេះទិញនោះអីអញ្ចឹងទៅឆឹកជើងមកចាហៀងហើយបងប្រុសគាត់បានឃើញក្មួយគាត់ធ្វើអញ្ចឹងរៀងរាល់ថ្ងៃគាត់អាណិតក៏គាត់ថតបង្ហោះលើបណ្ដាញសង្គមដល់ពេលបងប្អូនគាត់ឃើញគាត់មែនសិនឲ្យក្រុមការងាររំដួល TV បានដឹងហើយចង់ឲ្យចុះជួបផ្ទាល់បាទឲ្យខ្ញុំស្រាវជ្រាវទម្រាំតែបាទឲ្យឃើញទីតាំងដែលជួបជាមួយបងដែលផ្ទាល់ឥឡូវខ្ញុំបានមកដល់ហើយគឺចំណុចទីតាំងផ្លូវនេះឥឡូវក្មួយធ្វើដំណើរទៅមើលក្មួយដើរមិនពុះចង់ដឹងបងប្អូនអរគ្នាឥឡូវនេះខ្ញុំឲ្យក្មួយប្រុសគាត់ដើរតាមសកម្មភាពទម្លាប់របស់គាត់រាល់ថ្ងៃដែលគាត់ដើរទៅទិញនំដោយសារតែកន្លែងលក់นมហ្នឹងចងាយពីនេះប្រហែលជាជាង1គីឡូដីទៀតហើយអញ្ចឹងគឺគាត់តែងតែឆឹកជាមួយប្រង់ការបែបនេះបាទក្នុងការរស់នៅជនបទដោយបងប្អូនបានដឹងថាបើគ្រួសារគាត់គ្រាន់បើមិនអីទេតែគ្រួសាររបស់គាត់ហ្នឹងឮថាជីវភាពខ្វះខាតឪពុកស៊ីឈ្នួលបាញ់ឆ្នាំតាមចកាឲ្យគេម្ដាយរកលះមេចន្ទីលះអីអញ្ចឹងបងប្អូនហើយដូចបានជំរាបជូនថាខ្ញុំស្គាល់ដោយសារតែបងប្រុសបាទគាត់ឃើញបាទនៅវីដេអូរបស់ក្មួយមកត្រឡប់មកវិញមកក្មួយមកចាំពូជូនជីះឡានជីអីទៅវិញកូនចង់បានអាទេសមួយសម្រាប់ជីះទេបាទដូចថាមានម៉ាស៊ីនមានអីដាក់ទៅអាចធ្វើដំណើរបានអីចង់បានទេកូនចង់បានទេចង់មិនបានចង់បានអាទេសបែបហ្នឹងអូខ្ញុំឈឺដើរហត់ឈឺអញ្ចឹងទៅបាទបាក់ឯងកូនណាបាទកូនអើយតោះឥឡូវមើលនាំពូទៅផ្ទះកូនបានអត់បាទបងប្អូនអរគ្នាឥឡូវនេះគឺក្មួយប្រុសគាត់កំពុងតែនាំខ្ញុំទៅផ្ទះរបស់គាត់ចង់ឃើញទិដ្ឋភាពផ្ទះរបស់គាត់រស់នៅយ៉ាងណាហើយឪពុកម្ដាយរបស់គាត់ប្រកបមុខរបរអីឲ្យប្រកបពេលដែលបានជួបឪពុកម្ដាយគាត់បានដឹងដោយសារតែជួបជាមួយក្មួយប្រុសបាទគឺពេលដែលសួរទៅដោយបងប្អូនទទួលជ្រាបហើយគាត់អត់សូវចាំទេហើយអញ្ចឹងខ្ញុំក៏មិនអាចបាត់ប្រមូលព័ត៌មានគ្រប់ជ្រុងជ្រោយពីក្មួយបានដែរតែអ្វីដែលជារឿងសំខាន់បំផុតនោះត្រង់ថាការអាណិតអសូរបាទទៅលើក្មួយដែលជាជនពិការហើយជាក់ស្ដែងអត់បានសិក្សារៀនសូត្រទេនៅក្នុងនោះគឺក្មួយធ្វើដំណើរដោយថ្មើរជើងដីច្រើនគីឡូដើម្បីទៅទិញគ្រឿងស្លស្លុកទិញนมហូបទិញអីចឹងទៅហើយរាល់ថ្ងៃលួយកាក់ក្មួយទិញนมទិញអីហ្នឹងបានពុកម៉ែឲ្យឬក៏អ៊ំពូមីងជិះកាត់ផ្លូវហ្នឹងគាត់ឃើញក្មួយឃើញអីគាត់ឲ្យពូមីងអើយអឺហើយក្មួយលើកដៃសាពះសុំគាត់ឬក៏គាត់អាណិតគាត់ជូនតែម្ដងអឺខ្ញុំសុំ
សុំខ្លះចឹងទៅបាទហើយគាត់ឲ្យខ្លះចឹងទៅគាត់អណិតចឹងទៅអរគុណបងប្អូននិងទូរទស្សន៍ស្រីជនដែលកំពុងតែតាមដានទស្សនាចង់ដឹងថាទស្សនវិជ្ជាយ៉ាងណានៅទីតាំងផ្ទះរបស់ក្មួយប្រុសបងប្អូនតាមដានទស្សនានៅក្នុងឃ្លីបវីដេអូបន្តខ្ញុំនឹងទៅជួបនឹងឪពុកម្ដាយរបស់ក្មួយតែម្ដងបាទអរគុណ